អញណៅពិតជាហានិភ័យមែនខ្វះអីលួចបែរជាទៅលួចលីអូមនុស្សស្រីវិញបរោះម្នាក់បានធ្វើសកម្មភាពផ្លោះរបងលួចលីអូមនុស្សស្រីករណីនេះកើតហេតុកាលពីវេលាម៉ោង 3:30 នាទីយប់ថ្ងៃទី23ខែធ្នូឆ្នាំ2020នៅចំណុចផ្ទះជនរងគ្រោះភូមិក្រពើហាកើតសង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលជនរងគ្រោះឈ្មោះកៅយុនភេទស្រីអាយុ42ឆ្នាំទីលំនៅក្នុងភូមិក្រពើហាខាងកើតសង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលមករបរជាស្ត្រីមេផ្ទះជនសង្ស័យឈ្មោះឆែមឆោមហៅឆើតភេទប្រុសអាយុ25ឆ្នាំស្នាក់នៅភូមិកំពង់សំណាញ់សង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលមករបរមិនពិតប្រាកដវត្ថុតាំងដែលរឹបអូសបានរួមមានខោលីអូមនុស្សស្រីពណ៌ស្វាយចំនួន1ស្បែកជើងមួយគូគឺជារបស់ជនរងគ្រោះនិងខោក្រណាត់ជើងវែងពណ៌ខ្មៅ1ជារបស់ជនសង្ស័យគណៈជនរងគ្រោះកំពុងតែដេកលងលក់ស្រាប់តែជនសង្ស័យបានធ្វើសកម្មភាពផ្លោះរបងឡើងលើបន្ទប់ជាន់ទី2ហើយលួចបានស្បែកជើងមួយគូនិងខោលីអូស្រី1ពេលនោះស្រាប់តែជនរងគ្រោះភ្ញាក់ដឹងខ្លួនហើយស្រែកផ្អើលឆោឡោឡើងដេញចាប់ខ្លួនចោលនោះបានភ្លាមៗនិងប្តឹងសមត្ថកិច្ចប៉ោះប្រែកឫស្សីឲ្យចោះមកខាត់ខ្លួនតែម្ដងនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានឆ្លើយសារភាពថាខ្លួនធ្លាប់បានដើរធ្វើសកម្មភាពលួចទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនៅពេលយប់បាន2ដងរួចមកហើយនិងធ្លាប់ជាប់ពន្ធនាគារខេត្តកណ្ដាល2ដងក្នុងករណីអំពើលួចជាប់គុករយៈពេល1ឆ្នាំកន្លះជនសង្ស័យនិងវត្ថុតាងបានបញ្ជូនមកកាន់អធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីបន្តចាត់ការតាមនីតិវិធីច្បាប់ខ្ញុំគិរីសារព័ត៌មានខ្វះសង្ខេប